រឿងអាបកាលីប009ចានាំមកជូនលោកអ្នកដោយ ស្រាបៀរ Ganzberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ដែលប្រជាជនទូទាំងពិភពលោកនិយមចូលចិត្ត ពិនិត្យរោគស្ត្រីសូមអញ្ជើញទៅវិកតូរីលេខទំនាក់ទំនងផ្នែករោគស្ត្រី023 95 11 11 ឥឡូវនេះអតិថិជនចំណាយត្រឹមតែ26ដុល្លារប៉ុណ្ណោះសម្រាប់ការបង់ថ្លៃចុះឈ្មោះប្រើប្រាស់សេវាព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទលេខ023 999 897 ណែគ្នាគិតថាពួកយើងកន្លែងដែលសប្បាយមានតែកពតនិងកំពង់សោមទេព្រោះថាជាតំបន់ទេសចរមាត់សមុទ្រដែលមានខ្យល់អាកាសល្អបរិសុទ្ធណាស់ក៏ប៉ុន្តែកំពតហើយនិងកំពង់សោមវាដដែលដដែលនឹងធុញណាណាចំណែកគ្នាវិញចង់ដើរលេងកំសាន្តតាមតំបន់ភ្នំណែពុំម៉ែឯងដឹងអត់នៅពេលយប់យើងនាំគ្នាបោះតង់បំពក់ភ្លើងហើយនាំគ្នាអាំងសាច់ហើយបន្ទាប់មកយើងនាំគ្នារាំលេងកំសាន្តក្រោមពន្លឺព្រះច័ន្ទយ៉ាងម៉េចដែរសប្បាយណាស់ហ៎ណែគិតតែមើលសភៅហ្នឹងហើយជួយគិតគ្នាមើលថ្ងៃស្អែកនេះពួកយើងទៅដើរលេងនៅណាសប្បាយសួរគ្នាស្រាញ់ពួកម៉ាឯងតាណាគ្នាក៏តំណឹងដែរខ្ញុំក៏ដូចបងរយុដែរតាមតែក្រៅពួកបងបងទេតែខ្ញុំខ្លាចព្រោះអារឿងពេលយប់ណាអត់មានភ្លើងអីបំភ្លឺប្រើតែភ្លើងចង្គៀងអញ្ចឹងខ្ញុំខ្លាចណាស់ណាអូយទីណាអើយរាយុមួយសាសានេះសួរដូចជាមិនសួរអញ្ចឹងឲ្យគ្រាន់តែជួបបញ្ចេញយោបល់ខ្លះក៏មិនបានអូទីណានោះពមៀមកដល់ល្មមពួកបងកំពុងតែនិយាយដើមខ្ញុំហ៎ពមងាមានដើមមកពីណាឲ្យគេនិយាយមែនហើយពួកបងកំពុងគិតថារឿងដើរលេងកំសាន្តនឹងណាព្រោះអីចាប់ពីស្អែកនេះទៅគឺជាថ្ងៃវិស្សមកាលរបស់ពួកយើងហើយមែនទេមែនហើយអូខ្ញុំនឹកឃើញហើយពេលវិស្សមកាលពួកយើងមានពេលវេលាជាច្រើនក្នុងការស្រាវជ្រាវនិងទន្ទិញមេរៀនដល់ពេលប្រឡងចឹងប្រកាសជាបានទទួលលទ្ធផលល្អជាមិនខានអើយអាឡូជំរាបសួរបងដួងផ្កាយចាជំរាបសួរនាងខ្ញុំដួងផ្កាយអ្នកនាងសុខសប្បាយជាទេអីចាខ្ញុំសុខសប្បាយជាធម្មតាទេចាលោកយាយវិញគាត់សុខសប្បាយទេខ្ញុំនឹកគាត់ខ្លាំងលោកយាយមួយថ្ងៃកាត់មួយថ្ងៃកោតែគាត់និយាយប្រាប់ខ្ញុំថាគាត់នឹងនាងខ្លាំងណាស់ណាអ្នកនាងមកលេងស្រុកយើងម្ដងទៅអីចាំថ្ងៃណាទំនេរខ្ញុំនឹងទៅលេងលោកយាយណាបងដួងផ្កាយផ្ដាំសួរសុខទុក្ខលោកយាយជំនួសខ្ញុំផងអញ្ចឹងបានហើយខ្ញុំលាសិនហើយណាបងដួងផ្កាយចាចាអ្នកនាងសុខសប្បាយណាស់អ្នកនាងណាដួងផ្កាយខលទៅអ្នកណាមិញនឹងដួងផ្កាយខលទៅអ្នកនាងពុំងាយណាចាអ្នកនាងពុំងាយនិយាយព្រោះណាណែទីណារាយុសាសាខ្ញុំនឹកឃើញហើយយើងនាំគ្នាទៅលេងផ្ទះលោកយាយរបស់ពុំងាយទៅណាមែនហើយយើងទៅទាំងអស់គ្នាណាអឺមែនហើយគ្នាយល់ស្របពុំងាផ្ទះយាយរបស់ឯងមានពកដែកទេសាច់ឈាមដូចសិតតពូមិនសមនឹងពួកបងបងទេដឹងព្រោះផ្ទះលោកយាយរបស់ខ្ញុំនៅខាត់ឆ្ងាយណាស់បងក៏ចង់ដឹងដែរថាស្រុកកំណើតពុំងានៅឆ្ងាយប៉ុណ្ណាហើយម្យ៉ាងទៀតបងក៏ចង់ស្គាល់លោកយាយរបស់ពុំងាដែរណែអញ្ចឹងស្អែកពួកយើងចេញដំណើរហ្មងណាហ៎ហា5000ដុល្លារថយម៉ែប្រាប់ឲ្យបងដកថយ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 ម៉ែប្រាប់ឲ្យបងដកថយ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 ម៉ែប្រាប់ឲ្យបងដកថយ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 ម៉ែប្រាប់ឲ្យបងដកថយ ផ្លូវទៅផ្ទះយាយពុំងាឆ្ងាយដល់ហើយកាលពីមុនវិញណាជិះជាមួយម៉ាក់ប៉ាម្ដងមួយថ្ងៃតល្ងាចតែឥឡូវរៀងគ្រាន់បាយស្រួលទៀតផ្លាឥឡូវជិះតា2-3ម៉ោងអីដល់ហើយនេះគឺដោយសាររាជរដ្ឋាភិបាលរបស់យើងនឹងណាតែនៅទីនេះទេសភាពស្អាតណាស់បងទីណាណែមែនហើយអូយភ្នំស្អាតមែនតើអូស្អាតណាស់មែនហើយមានភ្នំទៀតអូខ្ញុំចង់នៅទីនេះឲ្យបានយូរទេនេះមិនមែនហើយទីណាបានយូរអីណាសប្បាយមែនតើយូរទេណែពេជ្របើកឡានឲ្យស្រួលបួនណាប្រយ័ត្នណាណាតកង់ឡានបើកឡានស្រួលបួនណាមិនទេទុកចិត្តលើកង់ឡានបើកឡានស្រួលបួនអូសប្បាយណាស់ណែណែមិនឡើងមកគេយាយគេមែនអូយគេមកផ្លែសោះហ្នឹងណាអូមកដើរលេងឬមកក៏គេហ្នឹងយ៉ាប់ហ្មងមែនហើយជិះតាមផ្លូវអត់មើលទៅមើលស្អីមើលនេះពីគេមកដើរលេងឬក៏មកគេឆាប់ទៅអមចាំមកទៅថតលេងឲ្យបានសប្បាយទៅពេជ្រឯងចាំនឹងហើយណាខ្ញុំទៅថតរូបខ្ញុំទៅចាំឡានទៀតហើយចាំនឹងហើយណាចាំនឹងទីនេះចាំល្អមែនថតរូបគេសងបាយបាយតោះញ៉ាថតរូបថតរូបអណែណែថតរូបទៅគេថតឲ្យណាថតរូបប្រុងព្រៀបប៉ុណ្ណឹងបានហើយយកប្រញាប់ទៅណាប្រយ័ត្នយស្អាតកុំឲ្យយប់ទៅអូយស្អីហ្នឹងនេះយើងវិញផ្លូវហើយសួរគាត់សិនទៅបើកឡានភ្លឺភ្លឺគ្មានមើលមនុស្សមើលអីដើរតាមផ្លូវទេមីងមីងមានស្គាល់ហើយណាមីងឯងហ៎ណែកុំហៅគាត់អញ្ចឹងណាហៅមិនទៅហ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 ៅស្អីស្អាតអូស្អីស្អាតអឺអត់មានស្គាល់ផ្ទះយាយសុំទេស្អីស្អាតយាយសុំណាអញ្ចេះនៅក្នុងភូមិនេះមានតាំងពីយាយសុកយាយសុំយាយសឿនយាយសែមគឺយាយសុំដែលគាត់រស់នៅជាមួយបងដួងផ្កាយមែនហើយហើយគាត់គឺជាអតីតប្រពន្ធលោកមេឃុំកាលពីមុនណាបងមែនហើយអូយាយសុំប្រពន្ធលោកមេឃុំចាស់ហ្នឹងអីហ្នឹងហើយបាទហ្នឹងហើយហើយមិនព្រមប្រាប់ទេនោះផ្ទះគាត់នៅនោះបានហើយបងម៉ាម៉ាតោះអញ្ចឹងអរគុណហើយណាអរគុណណាយាយខ្ញុំជម្រាបលាហើយ